네, 오늘 배울 내용은 우리 인간의 타락입니다. Chứ tuần này dân ngồi riêng ngày ní cứ cá thẹ chốt rồi bỏ mình luôn. 지난주에 우리 죄에 대해서 배웠었죠. Sắp đa muốn dương ban riêng ông pi ông pơ bám 잠시 복습하겠습니다. dương lồng lọc mây riêng mình tích. 예, 13번째 문제. 그러면 우리의 첫 조상이 창조된 원래 상태에 그대로 있었나요? Chứ sầm nụ bao dương nâu sầm nụ thì đọc bấy cái xua than ta đôn ta đầm bông rồi bao dương ở rẽ xa ban nâu phiệp sắp phiệp đau tại trâu ban bằng cao đầm bông đại thực tế. 아니죠. 그들 자신의 자유의지로 우리 첫 조상은 하나님을 대항하여 범죄함으로 인해서 창조된 원래 상태에서 타락했습니다. Nhưng mình được nô tế cứ tha đôn ta đầm bông rồi bao dương lại men chăn tẹt sợi rấy ban toa nâng bạch chi mà cha rồi bật bật là mớ nom ở cái thẹ chênh vì sắp phiệp đau tại trâu ban bằng cao đầm bông. 네, 아담과 하와는 자신들이 가진 그 자유의지를 가지고 하나님과의 그 언약을 깨고 불순종했죠. Cứ Adam hay thằng Eva nó quạt ban prao chăn tẹt sợi rấy đại bạch chi mà cha đầu tiên ai quạt nấm tâu bật bật là mớ chiều mùi chầm pua bạch chi mà cha. 그로 말미암아, 즉 죄를 지음으로 말미암아서 원래 상태에서 타락하게 되었습니다. Chúng nói sao để qua bật bật là mớ nâng ánh cứ bật bật bạm nâng ánh thua quạt thẹ chốt vì sắp phiệp đau đầm bông đại bạch chi mà cha bạn bằng cao quạt. 예, 그들은 불순종함으로 하나님께 대항하였고요. Cứ tha quạt ban ở sắp mình sắp bằng quạt bạch chi mà cha hơi quạt ban phải chăng nâng bạch chi mà cha. 예, 그로 말미암아 사람들은 죽음에 이르게 됐습니다. Trong đời xa tạo ca bật bật đại nu hai bạn thua oi một nụ dưỡng thẹ cho sự đầy sạch. 14번째 문제는 그러면 죄의 진정 의미는 무엇일까요? Thế sắp nụ tí đọc buôn này dựng mang riêng vì sắp ra muốn cư xua tha ta ở tầng này bất này ông bơ bạp chiều vậy. 하나님의 법에 순종함이 있어서 조금이라도 부족하거나 위반하는 것입니다. Chứ ông bơ bạp cứ chỉ ca đại tốt và trắng rư có ca đại mình cướp cron sau bây đại mình tích không ca sắp bằng quắp tam cực này rồi bạp đẹp mà chả. 그래서 이 세상에서 모든 인간들은 다 죄인일 수밖에 없습니다. Chẳng hơi đời ra hẹn đi hai ban chỉ một nụ chẳng ơ lơ lục ní sắp tái chia một nụ miền bạp. 네, 로마서 3장 23절 말씀 레케나. Nhưng mà cùng pi rốm trong phút tim mà bay khó tìm phải bay. ពួកគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អរបស់ព្រះ Amen. 아멘. 자, 15번째 문제. 우리의 첫 조상이 창조된 원래 상태에서 이제 타락하게 된 그 죄는 어떤 죄인가요? 무엇인가요? Trong sầm nùa tí đọc pram cái số bản to tha ta ông bơ ba bảo vậy để thua ở đôn ta đầm bông rồi bao dương thẹ chân bị sập phiệp đau để trâu bàn bằng cả đầm bông. 예, 우리 첫 조상 그들이 창조된 원래 상태에서 타락하게 된 그의 죄들은 금지된 열매를 먹는 것이었습니다. Trong ông bơ ba để thua ở đôn ta đầm bông rồi bao dương thẹ chân bị sập phiệp đau để trâu bàn bằng cả đầm bông nút cứ cả body supply đại mình đại ban ham khoa. 그런데 그들이 죄를 지은 것은 선악과를 따먹은 그 자체, 행동 자체가 죄가 아니라 하나님의 말씀에 불순종한 거라고 했죠. Còn tại đôi dương mà gì chẳng ở tùng vơ đại quạt ba play năng vô mình nhắm nước với mà mình chỉ ông bơ ba tệ có phần tay ca đại quạt mình sắp bằng quạt tớp chỉ ông bơ ba. 그런데 이 불순종의 의미는 어떤 의미냐면 하나님을 하나님으로 인정하지 않고 하나님께 대항한 것입니다. Chứng biệt tha mình sắp bằng quạt nước áp này bao viết cứ tha ca đại mình được tua squat tha press chi mà chắc cứ chỉ press chi mà cha hơi thưa tùng vơ đại press chăng nâng press chi mà chắc nâng cái hao tha ca mình sắp bằng quạt. 즉 죄의 본질은 피조물인 사람이 창조주이신 하나님의 그 은혜를 잊어버리고 자신들이 하나님처럼 되려고 한 것입니다. Chứng mình vậy tao thiết đau này ông bơ ba nó cứ ca đại mình nu đại chỉ snap đây rồi snap để hoa rồi press chi mà chắc cái mình ban play nose press con này sẽ đây trong cua rồi này ca bằng cao rồi press on hơi và toạc máu cái trắng thưa đôi chỉ press on nâng hết chưa thì đẹp là đam rồi bom bơ ba. 아담과 하와가 죄를 지음으로 말미암아 결국 하나님과 이 사람 사이의 그 친밀했던 관계가 깨지게 되었습니다. Chúng đời sao đã Adam nâng Eva gọi ban bờ bờ ba chân thua ở tầm nhẹ tầm nông rồi viên mình nuôi nâng press
ជាម្ចាស់ដល់សាសនានោះវាត្រូវបានបែក 네, 오늘 계속해서 인간의 타락에 대해서 배울 텐데요. អញ្ចឹងក្នុងថ្ងៃនេះយើងនឹងរៀនបន្តអំពីការធ្លាក់ចុះរបស់មនុស្ស 예, 16번째 문제는 아담이 죄를 지었는데 왜 모든 인류가 타락하였는가요? 인데요. អញ្ចឹងសំណួរបន្ទាប់របស់យើងគឺសួរថាអាដាមជាអ្នកប្រព្រឹត្តអំពើបាបទេហេតុអ្វីបានជាមនុស្សជាតិទាំងមូលត្រូវធ្លាក់ចុះ 예, 그에 대한 대답은 아담과 이루어진 언약은 그 한 사람만을 위한 것이 아니라 그 자손까지, 그러니까 일반적인 출생으로 난 그의 후손 모든 인류까지 포함이 되는 겁니다. 그래서 아담의 첫 범죄로 그 아담 안에서 또 죄를 지었고 그와 함께 타락하게 된 것입니다. អញ្ចឹងចម្លើយនៃសំណួរនេះគឺគេថាសេចក្តីសញ្ញាដែលបានតាំងឡើងជាមួយអាដាមមិនមែនសម្រាប់តែអាដាមម្នាក់ទេគឺសម្រាប់កូនចៅទាំងអស់របស់គាត់ដូច្នេះមនុស្សដែលកើតមកជាកូនចៅចំនួនក្រោយរបស់អាដាមបានប្រព្រឹត្តអំពើបាបដោយសារអំពើបាបដំបូងរបស់អាដាមរួចក៏ធ្លាក់ចុះជាមួយគាត់ដែរ 네, 답이 좀 길어서 이해가 안 될 수가 있는데 죄에 대해서 정리하면 다음과 같습니다. ចម្លើយដូចជាវែងបន្តិចអញ្ចឹងហើយវាពិបាកនឹងយល់អញ្ចឹងយើងអាចនឹងមកមើលអត្ថន័យនៅអំពើបាបដូចខាងក្រោម 자, 누가 했냐? 그것은 일반적으로 출생한 후 모든 인류가 했다. អញ្ចឹងនិយាយទៅអ្នកណាប្រព្រឹត្តអំពើបាបគឺអ្នកគ្រប់គ្នាដែលកើតមកជាមនុស្សហ្នឹងគឺជាអ្នកប្រព្រឹត្តអំពើបាប 네, 모든 사람이 어떻게 죄를 지었냐? 그것은 아담의 첫 범죄로 아담 안에서 아담과 함께한 것이다. អញ្ចឹងហើយតើពួកគេប្រព្រឹត្តដោយវិធីណាមនុស្សទាំងអស់ហ្នឹងប្រព្រឹត្តអំពើបាបដោយវិធីណាគឺប្រព្រឹត្តដោយសារតែអំពើបាបការប្រព្រឹត្តល្មើសដំបូងរបស់អាដាមហើយប្រព្រឹត្តនៅក្នុងអាដាមហើយប្រព្រឹត្តជាមួយអាដាម 그러면 왜 아담이 죄를 지었는데 왜 모든 인류가 죄를 지은 것이 되느냐? អញ្ចឹងសួរហេតុអីបានជាអាដាមម្នាក់សោះជាអ្នកប្រព្រឹត្តបំបែកសេចក្តីសញ្ញាហេតុអ្វីបានជាវាដល់កូនចៅទៀត 네, 아담과 이루어진 그 언약은 아담 한 사람을 위한 것이 아니라 네, 그 자손까지 다 포함되기 때문입니다. ចុះមូលហេតុគឺថាដោយសារតែសេចក្តីសញ្ញាដែលព្រះជាម្ចាស់បានតាំងជាមួយអាដាមហ្នឹងគឺមិនមែនសម្រាប់តែអាដាមម្នាក់ឯងទេគឺសម្រាប់មនុស្សទាំងអស់ដែលជាកូនចៅរបស់អាដាមគឺទាំងអស់តែម្ដង 네, 이것을 뒷받침하는 성경 구절은 다음과 같습니다. ខគម្ពីរយោងអំពីសេចក្តីនេះគឺមាននៅក្នុងខរ៉ូមចំពោះទី5ខទី12មែងជួយអាននោះមែង ដូច្នេះដែលបាបបានចូលមកក្នុងពិភពលោកតាមរយៈមនុស្សម្នាក់ហើយសេចក្តីស្លាប់ចូលមកតាមរយៈបាបយ៉ាងណានោះសេចក្តីស្លាប់ក៏រាលដាលដល់មនុស្សគ្រប់គ្នាយ៉ាងនោះដែរត្បិតគ្រប់គ្នាបានធ្វើបាបអាមែន 아멘. 자, 이렇게 성경에서 말씀하고 있음에도 불구하고 어떤 사람들은 좀 잘 이해가 안 되는 경우도 있습니다. មានព្រះគម្ពីរបាននិយាយយ៉ាងច្បាស់ដូច្នេះហើយក៏ប៉ុន្តែនៅមានអ្នកមួយចំនួនមិនអាចយល់អំពីសេចក្តីនេះទេ 아니, 아담이 선악과를 따먹었는데 죄 지었는데 그게 꼭 저랑 무슨 상관이 있어요? គេគិតថាអាដាមជាអ្នកប្រព្រឹត្តអំពើបាបអាដាមជាអ្នកបេះផ្លែនឹងញ៉ាំសុខវាតាក់ទងអីនឹងខ្ញុំដែរ 아니, 죄를 지은 건 아담인데 아담이 벌 받아야지 왜 모든 인류가 죄 가운데 태어나고 왜 벌 받아야 됩니까? បើអាដាមខ្លួនឯងជាអ្នកប្រព្រឹត្តអំពើបាបតែម្នាក់ឯងសុខហេតុអ្វីបានជាមនុស្សដែលជាកូនចៅដែលជាមនុស្សទាំងអស់ហ្នឹងត្រូវកើតមកនៅក្នុងអំពើបាបហើយត្រូវទទួលទោសដូចនេះ 이것에 대해서는 두 가지로 답을 할 수가 있습니다. ចំពោះចម្ងល់នឹងការសួរបែបនេះយើងមានចម្លើយពីរសម្រាប់ពួកគេ 지금 방금 읽은 말씀처럼 아담은 인류의 조상이기 때문에 모든 인류를 대표하기 때문입니다. ចម្លើយទី1គឺថាដោយសារអាដាមគឺជាដូនតានៃមនុស្សជាតិទាំងអស់អញ្ចឹងហើយគាត់គឺជាអ្នកតំណាងឲ្យមនុស្សជាតិទាំងមូល 예를 들어서 우리 대한민국 대통령과 캄보디아의 총리가 모든 국민들을 대표하잖아요. យើងឧទាហរណ៍ថាដូចជានាយករដ្ឋមន្ត្រីស្រុកខ្មែរហើយនៅប្រធានាធិបតីកូរ៉េគឺអ្នកទាំងពីរហ្នឹងគឺជាអ្នកតំណាងឲ្យប្រទេសជាតិ 대통령과 총리가 만나서 어떤 사항을 결정하면 우리가 좋든지 싫든지 그 결정에 따라야 됩니다. អញ្ចឹងសម្រាប់ពេលតែពួកគាត់ពីរអ្នកជួបគ្នាគាត់ធ្វើការសម្រេចអ្វីទាំងអស់ទោះបីជាយើងចង់ឬមិនចង់យើងចូលចិត្តឬមិនចូលចិត្តគឺយើងត្រូវតែគោរពតាម 여러분 심지어 아직 태어나지 않았어도
나중에 오래 후에 태어나도 어떤 법이 결정이 되면 그 법을 따라야만 합니다. Hay bởi vậy tới đó thằng tha xong bây giờ con không ai đã toan cao cả đời còn bần tay bà xin cái nó bây giờ cái cao cái trâu tại cổ rộp tam chấp mắt đầy dụ rộn tây tầng pi nướng ban cầm nọ 이것을 대표성이라고 해요. tầng nướng cái hao thá thiệp đầm nàng 아담은 모든 인류의 조상이기 때문에 모든 인류를 대표하잖아요. 그래서 아담이 범죄한 것은, 그 타락한 것은 모든 인류의 타락을 의미합니다. chứng minh đây tha đôi khi chẳng cứ Adam đời xa Adam cứ chỉ đôn ta nên mà nuôi tiền ó cứ chỉ là đầm náng nên mà nuôi tiền ó chân hơi ca thẹn cho nâng ca bật ẩm bự ba của Adam có biết miền này tha chỉ ca bật ẩm bự ba chỉ ca thẹn cho bằng mình tu tàu đài. 또한 아담 한 사람으로 인해서 모든 수많은 사람들이 죄인이 되었듯이 예수님 한 분으로 인해서 수많은 사람들이 구원을 받을 수 있는 것입니다. Trong viên này đôi khi là thạ đời xa Adam mà nè thôi mình từng ó thẹn không bự ba thẹn cho hình chấn đời xa tại Pra Giêsu mà nè có thua ở mình từng ó tụ ban sự cái sông cửu đài. 만약 아담이랑 저랑 상관없어요 라고 말하는 사람은 결국은 예수님과도 상관이 없는 사람이 되는 것입니다. Chứng sầm làm nè để quan giải thẳng Adam ở miền tây tông ấy đừng quạt tế chẳng lúc ở miền này tha Pra Giêsu ở miền tây tông ấy đừng quạt này. 예, 첫 번째가 대표성이라면 두 번째는 죄는 전이가 되고 죄를 치은 책임은 전가가 됩니다. Nhưng mà chậm lại thì môi tha chậm lại thì môi này sầm nùa nó cứ vậy tha tệ tung nâng ca đầm náng chân chậm lại thì pi cứ tha ông pơ báp cứ viên miền lẹ nạ ria đà chân ca tổ tu không tao lơ ông pơ báp cứ viên miền lẹ nạ ria đà. 예를 들어서 어떤 부모에게 특별한 질병이 있으면 그 DNA를 통해서 그 자녀도 그 질병을 가지고 태어나죠. Ví dụ tí hơi thêm miền ở bụng này khác đại gọi miền chủng ngữ chọc cái đầu bê chân hơi đi đời xa tại DNA rồi hoặc quan chân cô này gọi bằng cao nứng cô miền chủng ngữ đôi ở bụng này đại. 또 몸의 어느 부분에 이 암세포, 암 조직이 생기면 온몸으로 이 암세포가 전이가 돼서 또 암들이 생깁니다. hay môi tiết ở tí hơi môi tiết cứ ha nô bê đại không khuôn dưỡng này nam môi này khuôn dưỡng vì miền ở mero mà Harry chắc ảm Harry nước viên ở ria đa pin khuôn người dương tại mà đâu. 이처럼 죄는 아담으로부터 해서 모든 인류에게 전이가 되었고요. Chẳng hay ông bơ ma đại miên nó không Adam có ban ria đã đâu mà nụ tiếng ót được trên lại đại. 또 여러분 학교 다닐 때 한 사람이 잘못했는데 반 학생들 모두가 혼날 때가 있잖아요. Khi tôi bây giờ nó riêng chẳng bây khá là nó không thằng nâng bên đàm này ấy đại thua kho còn mình tay tặng ót kia nó không thằng nâng tao tụi tụi này. 죄를 지은 사람 한 사람만 혼나지 않고 함께 공동체가 죄의 책임을 받는데 이것을 죄의 책임의 전가라고 합니다. Chẳng hay đôi khi chẳng nó bây mình mà nè ông bơ bám chẳng nè là tôi kho tao ông bơ bám nâng ra pro ông bơ bám nâng cứ tặng mà nâng hai cái hào tháp hiếp ria đa này ông bơ bám. 또 어떤 사람은 이런 생각을 할 수가 있습니다. Nụ tặng ai cất được nè. 저는 인류의 조상 아담을 저는 특별히 인정할 수가 없습니다. Nè khác là ai cất thẳng nhưng mình từ tôi qua Adam tha chỉ đôn ta được bọc chúng tê. 아담은 인류의 조상인데 그 인류의 조상을 대표하는 것을 인류를 대표하는 것이 마음에 안 든다는 거죠. cứ con vậy tha con mình pin chất chấm vua Adam đại chỉ nè đồng nạ đại thôi chỉ nè đồng nạ được bọc quạt mình nụ tặng nụ tê. 여러분 아담이 아니라 만약 이런 사람이 에덴 동산에 있었으면 그 사람은 선악과를 안 떠먹고 잘 하나님 말씀 언약을 잘 지킬 수 있었을까요? Khi thạc cất mà mình mở tha bảo sân chỉ nó về nó không xuân cho bài đan mình mang chỉ Adam cứ chỉ mình nuôi đại quạt chỉ bài nâng quạt tù luôn nó không xuân đại đan mình ta quạt anh mình bài lại đừng khó tao nhầm thế. 만약 매행이 아담처럼 에덴 동산에 있었으면 선악과 안 떠먹고 잘 끝까지 버틸 수 있었을까요? Rồi mà cậu tí họ tha tôi chỉ mình ở mấy tôi chỉ nè là không xuân đại đan ở chấm nụ Adam tao mình quạt chỉ ai thì nia than đừng mình bài lại đừng khó tao nhầm thế. 여러분 아담은 최초의 사람이었기 때문에 모든 인류를 다 통틀어서 제일 완벽한 사람이었습니다. Khi là đời xa tại Adam cứ chỉ một nụ tầm 4 chẳng hơi bọc prip chỉ một nụ tiếng một nụ xia tiếng Adam cứ chỉ một nụ đáy lọ cho xin kì. 아담의 지식, 아담의 의지, 그것은 최고의 사람이었습니다. Trong tiếng bạch nha của Adam, tiếng chăn tẹ của Adam, sắp tay lọ và sao chương một nụ tiếng
여러분, 아담이 실패했는데 그 어떤 사람이 성공할 수 있겠습니까? ទាំងអស់គ្នាសូម្បីតែអាដាមបែបហ្នឹងឯងគាត់ក៏បរាជ័យដែរចុះតើអ្នកណាអាចជោគជ័យទៅ 아담이 아니라 만약 저와 여러분이 에덴 동산에 있었으면 실패할 확률이 더 크죠. ចឹងមិនបើសិនជាមិនមែនជាអាដាមទេវាជាខ្ញុំឬក៏អ្នកទាំងអស់គ្នាប្រហែលជាអត្រានៃការបរាជ័យហ្នឹងវាច្រើនជាងនឹងទៅទៀត 반대로 한번 이렇게 생각해 봅시다. យើងសាកនិយាយយើងសាកគិតផ្ទុយមកវិញដូចនេះ 아담은 타락하지 않을 수도 있는 그러한 사람이었지만 그가 자유의지로 하나님과의 언약을 어겼죠. ចឹងនិយាយទៅអាដាមគាត់ស្ថិតក្នុងសភាពមួយដែលមិនធ្លាក់ចុះក៏ប៉ុន្តែគាត់បានប្រើប្រាស់ឆន្ទៈសេរីរបស់គាត់មកប្រឆាំងនឹងព្រះជាម្ចាស់ 반면 우리는 이미 타락한 상태로 태어나기 때문에 우리는 타락할지도 몰라 그런 두려움이나 또 불안 그것에 사로잡힐 염려가 없습니다. ហើយផ្ទុយមកវិញដោយសារតែយើងបានធ្លាក់ចុះរួចហើយអញ្ចឹងហើយយើងមិនដឹងថាខ្លួនឯងនឹងប្រព្រឹត្តជាមនុស្សមានបាបផងអញ្ចឹងហើយពួកយើងមិនទាំងភ័យផងព្រោះថាយើងអត់ដឹងអីទាំងអស់ 우리는 예수 그리스도를 믿고 하나님의 자녀로 신분을 회복하고 천국의 소망을 가지고 살면 됩니다. អញ្ចឹងហើយពួកយើងគ្រាន់តែជឿព្រះយេស៊ូវហើយយើងរស់នៅដោយសង្ឃឹមលើសេចក្តីសង្ឃឹមនៃនគរឋានសួគ៌ទៅបានហើយ 자, 또 이어서 17번째 문제. 자, 이 타락이 인류를 어떠한 상태에 이르게 하였나요? ចឹងសំណួរបន្ទាប់គេសួរថាចុះការធ្លាក់ចុះនោះវាបណ្ដាលឲ្យមនុស្សយើងធ្លាក់ក្នុងសភាពបែបណា 자, 이 타락은 인류를 죄의 상태와 비참함의 상태에 이르게 하였습니다. អញ្ចឹងសំណួរទី17គេថាតើការធ្លាក់ចម្លើយគឺថាការធ្លាក់ចុះនេះបណ្ដាលឲ្យមនុស្សធ្លាក់ក្នុងសភាពមានបាបនិងភាពវេទនា 죄의 결과가 타락의 결과가 죄의 상태와 비참함의 상태라고 하는데요. អញ្ចឹងគឺថាក្នុងហ្នឹងគេសំណួរហ្នឹងគេនិយាយថាលទ្ធផលនៃការធ្លាក់ចុះហ្នឹងធ្វើឲ្យមនុស្សយើងធ្លាក់ក្នុងសភាពដែលមានបាបនិងសភាពវេទនា 죄를 지으면 사망으로 가는 거 아닌가요? 사망이 맞지 않나요? អញ្ចឹងយើងអាចសួរថាបើសិនជាតាមពិតដូចជាពេលប្រព្រឹត្តអំពើបាបធ្វើឲ្យមនុស្សយើងស្លាប់ទៅតើ 여기서 사망은 이렇게 육체적인 죽음이 아니라 하나님과의 영적인 단절 그것을 뜻하고 또 나중에 물론 육체적으로도 죽죠. ទាំងអស់គ្នាតាមពិតការស្លាប់ហ្នឹងវាគឺជាការដាច់ចេញពីព្រះជាម្ចាស់ខាងបល្ល័ង្កវិញ្ញាណក៏ប៉ុន្តែតាមពិតចុងក្រោយរូបកាយយើងក៏ត្រូវស្លាប់ដែរ 여러분 아담이 타락한 결과로 물론 나중에 형벌을 받아서 육체적으로 죽지만 먼저는 죄의 상태에 빠지고 또 비참함의 상태에 이르게 된 것입니다. ប៉ុន្តែតាមពិតទាំងអស់គ្នានៅពេលដែលអាដាមធ្លាក់ចុះលទ្ធផលនៃការធ្លាក់ចុះនោះវាធ្វើឲ្យមនុស្សយើងត្រូវស្លាប់ក៏ប៉ុន្តែមុនពេលដែលមនុស្សយើងត្រូវស្លាប់គឺត្រូវធ្លាក់ទៅក្នុងសភាពដែលមានបាបនិងសភាពដែលវេទនា 여기서 죄의 상태란 아담이 죄를 지음으로 일어난 결과, 즉 인간이 죄성을 가진 상태, 즉 죄악된 상태를 의미합니다. អញ្ចឹងពាក្យថាភាពសភាពដែលមានបាបហ្នឹងមានន័យថាវាគឺជាលទ្ធផលនៃការប្រព្រឹត្តបាបរបស់អាដាមវាគឺជាសភាពដែលមនុស្សយើងរស់នៅដោយមានសន្តានអំពើបាបនៅក្នុងខ្លួនហើយរស់នៅក្នុងសន្តានដែលអាក្រក់ 소유문답 1번에서 인간의 주된 목적은 하나님을 영화롭게 하고 또 하나님을 영원히 즐거워하게 된다라고 했었잖아요. គឺយើងបានរៀននៅក្នុងសំណួរទី1ថាគោលបំណងចម្បងរបស់មនុស្សគឺថ្វាយសេរីរុងរឿងដល់កាន់ព្រះជាម្ចាស់ហើយនឹងរីករាយជាមួយព្រះអង្គ 아담이 범죄함으로 인해서 타락함으로 인해서 그 목적을 잃어버리는 거예요. 그래서 죄의 상태와 비참함의 상태에 이르게 되는 거죠. ក៏ប៉ុន្តែដោយសារតែអាដាមបានប្រព្រឹត្តអំពើបាបដោយសារការធ្លាក់ចុះផងអាដាមនឹងធ្វើឲ្យមនុស្សយើងបាត់បង់គោលបំណងចម្បងរបស់ខ្លួនអញ្ចឹងហើយបានជាគេធ្លាក់ចូលទៅក្នុងសភាពដែលមានបាបហើយនឹងសភាពដែលវេទនា 그래서 사람이 아무리 열심히 살아도 목적을 잃어버렸기 때문에 다른 곳으로 막 헤매기 때문에 인생을 헛산다, 의미 없는 삶을 사는 겁니다. ចឹងហើយទោះបីជាមនុស្សយើងខំរស់នៅយ៉ាងណាក៏ដោយគេរស់នៅដោយបាត់បង់គោលដៅជីវិតរបស់ខ្លួនឯងអញ្ចឹងហើយគេទៅនេះទៅនោះខុសនាំឲ្យជីវិតការរស់នៅរបស់គេនឹងគឺខ្លាចជាការរស់នៅដែលគ្មានប្រយោជន៍ 또 그리고 이어서 이제 18번, 19번 배울 텐데 이 18번은 죄의 상태고 그 다음에 배울 19번은 비참함의 상태에 대한 설명입니다. អញ្ចឹងយើងនឹងមករៀនលម្អិតពីចំណុចនេះទៀតគឺសំណួរទី18និយាយអំពី
ស្ថានភាពអាក្រក់របស់មនុស្សហើយដល់ពេលចូលមកសំណួរទី19និយាយអំពីភាពវេទនារបស់មនុស្ស 네, 18번째 문제. 사람이 타락한 상태에서 이 죄악됨이란 어떻게 이루어지나요? ចឹងសំណួរទី18របស់យើងគេសួរថាតើសេចក្តីអាក្រក់របស់មនុស្សដែលស្ថិតក្នុងសភាពមានបាបនឹងកើតឡើងដោយរបៀបណា 예, 사람이 타락한 상태에서의 죄악됨이란 아담의 첫 범죄의 죄책과 그리고 본래 가졌던 의의 결핍과 그리고 본성의 전적인 부패이다. 이것을 일반적으로 원죄라고 부른다. 그리고 그 원죄에서 모든 범죄 행위들이 비롯되어 뒤따른다. ចឹងមានពាក្យបាក់បន្តិចប៉ុន្តែយើងមើលចម្លើយរបស់វាសេចក្តីអាក្រក់របស់មនុស្សដែលស្ថិតក្នុងសភាពមានបាបគឺជាពិរុទ្ធភាពនៃការប្រព្រឹត្តល្មើសដំបូងរបស់អាដាមនិងជាការស្រែកឃ្លានសេចក្តីសុចរិតដែលធ្លាប់មានព្រមទាំងជាការពុករលួយទាំងស្រុងនៅសន្តានដើមជាទូទៅគេហៅខាងនេះថាអំពើបាបដើមហើយអំពើបាបទាំងអស់ត្រូវបានប្រព្រឹត្តឡើងដោយសារអំពើបាបដើមនេះឯង 네. 자, 여러분 좀 어렵죠? 길죠? 다시 한번 정리해서 말씀을 드립니다. 자, 죄는 원죄와 자범죄로 이렇게 이루어집니다. មានវិបាកតែយើងមកសង្ខេបវិញយើងថាគឺអំពើបាបយើងចែកចេញជាពីរទីមួយគឺអំពើបាបដើមនិងមួយទៀតគេហៅអំពើបាបជាក់ស្ដែង 자, 그럼 원죄는 무엇이냐? 원죄는 첫 범죄, 아담의 첫 범죄에 대한 죄책이다. ចឹងអំពើបាបដើមហ្នឹងគឺជាអ្វីគឺជាពិរុទ្ធភាពនៃការប្រព្រឹត្តល្មើសដំបូង 그리고 두 번째, 의로움이 결핍된 상태다. ហើយទីពីរគឺថាគឺស្ថានភាពដែលយើងស្រែកឃ្លានចង់បានសេចក្តីសុចរិត 세 번째는 성품, 즉 본성이 부패한 것이다. ហើយទី3គឺការពុករលួយខាងសេចក្តីខាងលក្ខណៈសម្បត្តិគឺមានន័យថាសន្តានដើមរបស់យើង 이것을 세 개를 다 합해서 원죄라고 말하고요. ចឹងអាភាពទាំង3យ៉ាងហ្នឹងយើងបូកចូលគ្នាមកគេហៅថាអំពើបាបដើម 그리고 자범죄는 원죄에서 비롯된 모든 범죄 행위들을 뜻합니다. ចឹងអំពើហើយចំណែកអំពើបាបជាក់ស្ដែងហ្នឹងគឺជាអំពើបាបទាំងឡាយណាដែលផ្ដើមចេញដែលកើតឡើងដោយសារអំពើបាបដើម 다시 한번 설명을 드릴게요. 자, 원죄는 사람이 아담의 후손으로 태어나기 때문에 가지고 태어날 때부터 가지고 태어납니다. បើយើងនិយាយម្ដងទៀតមកគឺថាអំពើបាបដើមហ្នឹងគឺជាអំពើបាបដែលមនុស្សយើងកើតមកក្នុងនាមជាកូនចៅរបស់អាដាមយើងកើតមកយើងមានអំពើបាបហ្នឹងជាប់ខ្លួនតែម្ដង 첫 번째 다시 말씀드리면 죄책, 이 죄의 책임을 져야 한다는 것인데요. ហើយបើយើងនិយាយទៅវាមានចំណុចទី1របស់វាគឺពិរុទ្ធភាពហ្នឹងគឺថាភាពដែលយើងត្រូវគេបន្ទោសអាលក្ខណៈដែលត្រូវគេបន្ទោសឬមួយក៏លក្ខណៈត្រូវទទួលខុសត្រូវលើអំពើបាបអញ្ចឹងពិរុទ្ធភាពនៃការប្រព្រឹត្តល្មើសនឹងឯង 이 죄책은 법정에서 판결을 받는 것과 같은 의미입니다. អញ្ចឹងអពិរុទ្ធភាពហ្នឹងគឺវាដូចជាការដែលយើងត្រូវតឡាការកាត់ទោសថាយើងមានទោសអញ្ចឹងវាមានន័យស្រីវិធានអញ្ចឹង 비록 아담 한 사람이 죄를 지었지만 그는 인류를 대표하고 인류의 조상이기 때문에 그의 후손들 또한 그의 죄에 대한 책임을 져야 하는 것입니다. អញ្ចឹងនិយាយទៅគឺថាអាដាមជាអ្នកប្រព្រឹត្តអំពើបាបទេក៏ប៉ុន្តែដោយសារយើងដោយសារមនុស្សទាំងអស់គឺជាកូនចៅរបស់អាដាមអញ្ចឹងហើយបើមនុស្សយើងត្រូវទទួលទោសត្រូវគេដាក់ពិរុទ្ធដោយអាដាមដែរ 만약 핵발전소에서 이 방사능이 유출되면 그 후손들까지 계속해서 영향을 받고 책임을 져야 하는 것과 같습니다. អញ្ចឹងនិយាយទៅដូចនៅក្នុងដូចថាពេលដែលសារធាតុពុលអីមួយវាចេញមកអញ្ចឹងវាធ្វើឲ្យអាសារធាតុពុលនោះវាមានទំនួលវាមានអធិពលខ្លាំងដល់កូនចៅជំនាន់ក្រោយទៀត 두 번째 의의 결핍인데 사람에게서는 의를 발견할 수 없고 사람은 또 의를 행할 수도 없습니다. ហើយមួយចំពោះភាពស្រែកឃ្លាននៃសេចក្តីសុចរិតហ្នឹងគឺថាមនុស្សយើងមិនអាចស្វែងរកសេចក្តីសុចរិតបានទេហើយមនុស្សយើងក៏មិនអាចអនុវត្តមិនអាចធ្វើអ្វីដែលជាសេចក្តីសុចរិតដែរ 원래 사람은 하나님의 형상대로 창조되었기 때문에 의로운 성품이 있었지만 아담의 범죄로 말미암아 그 의의를 잃어버렸기 때문입니다. មូលហេតុដែលយើងមិនអាចមានភាពសុចរិតហ្នឹងដោយសារតែដើមឡើយយើងមានភាពសុចរិតទេក៏ប៉ុន្តែដោយសារតែអំពើបាបរបស់អាដាមដែលការប្រព្រឹត្តល្មើសរបស់អាដាមធ្វើឲ្យមនុស្សយើងបាត់បង់ភាពសុចរិតហ្នឹង 아무리 의로운 사람이라 하더라도 하나님의 기준에는 도달하지 못하는 거죠. ចឹងមានន័យថាទោះបីជាមនុស្សនឹងព្យាយាមរស់នៅឲ្យសុចរិតយ៉ាងណាក៏ដោយក៏គេមិនអាចគ្រប់
ដល់កម្រិតដែលនៃស្តង់ដារដែលព្រះជាម្ចាស់ទាមទារដែរ 네, 세 번째, 본성, 성품의 오염인데, 사람은 전인격적으로 지정의에 있어서 부패한 상태로 태어납니다. ចឹងហើយត្រង់ចំណុចដែលដែលថាសន្តានដើមរបស់មនុស្សយើងត្រូវបំពល់ហ្នឹងមានន័យថាមនុស្សយើងហ្នឹងបានកើតមកក្នុងលក្ខណៈដែលសេចក្តីសុចរិតរបស់យើងអ្វីៗដែលល្អរបស់យើងហ្នឹងត្រូវពុករលួយមានថាវាមិនបានល្អនោះទេ 인간은 타락한 존재이기 때문에 오염된 지식을 가지고 있고, 그리고 하나님을 모르고 세상에 대한 지식도 부족하죠. ចឹងដោយសារមនុស្សយើងកើតនៅមកក្នុងស្ថានភាពដែលធ្លាក់ចូលអញ្ចឹងប្រាជ្ញារបស់គេនឹងត្រូវបានបំពុលមានថាប្រាជ្ញារបស់គេមិនអាចធ្វើឲ្យគេស្គាល់ព្រះជាម្ចាស់ហើយក៏មិនមានប្រាជ្ញាគ្រប់គ្រាន់ខាងលោកីដែរ 타락으로 인해서 오염된 감정을 가지고 있어서 또 좋은 것을 좋게 받아들이지 않고 미워하고 시기하고 질투하고 또 화를 내고 의심을 합니다. ចឹងដោយសារតែគេកើតមកក្នុងភាពធ្លាក់ចូលអាភាពធ្លាក់ចូលនឹងធ្វើឲ្យអារម្មណ៍របស់គេនឹងវាត្រូវបានបំពុលមានថាគេមិនអាចមើលឃើញគេពេលគេមើលឃើញរបស់ល្អគេអត់ទទួលយកវាថាជារបស់ល្អទេគេមានចិត្តស្អប់មានចិត្តច្រណែនមានចិត្តខឹងនិងមានចិត្តសង្ស័យ 또 타락으로 인해서 오염된 의지를 가지고 있어서 또 옳은 행동을 하려고 해도 의지가 약하고 게을르고 또 실천할 수 없습니다. ចឹងដោយសារតែគេកើតក្នុងសភាពធ្លាក់ចុះអញ្ចឹងឆន្ទៈរបស់គេក៏ត្រូវបានបំពុលដែរចឹងទោះបីជាគេចង់ប្រព្រឹត្តអំពើល្អក៏ដោយក៏ឆន្ទៈរបស់គេនឹងវាសោយចឹងធ្វើឲ្យគេមិនអាចប្រព្រឹត្តអ្វីដែលល្អតាមតែចិត្តចង់ទេ 아까 말했듯 자범죄는 인간이 죄인으로 태어나기 때문에 자연스럽게 계속해서 죄를 짓는 거죠. អញ្ចឹងហើយដោយសារតែអំពើបាបដើមនឹងឯងចឹងធ្វើឲ្យមនុស្សយើងទៅប្រព្រឹត្តកើតមកហើយប្រព្រឹត្តអំពើបាបជាក់ស្ដែងនឹងដោយស្វ័យប្រវត្តិតែម្ដង 네, 사랑하는 우리 메잉 레케나 여러분, 우리가 죄인이라는 것을 아는 것이 왜 중요할까요? បងប្អូនលក្ខណៈហើយនឹងមេងជាទីស្រឡាញ់តើយើងដឹងទេថាហេតុអ្វីបានជាការដែលយើងដឹងថាខ្លួនឯងជាមនុស្សមានបាបគឺជារឿងសំខាន់ 여러분, 우리가 죄인인 것을 알면 내가 형벌을 받을 수밖에 없구나. 그것을 깨닫게 되고 그러면 구원자를 필요로 하게 됩니다. វាសំខាន់ដោយសារតែលុះត្រាតែយើងដឹងថាខ្លួនឯងជាមនុស្សមានបាបទើបយើងដឹងថាយើងគឺជាមនុស្សដែលនឹងត្រូវទទួលទោសនៅពេលយើងដឹងបែបហ្នឹងទើបយើងស្វែងរកអ្នកព្រះសង្គ្រោះ 즉 자신을 죄인이라고 인정하는 사람은 예수님을 필요로 하지만 나는 죄인 아니야. 나 의로운 사람이야. 그러면 그 사람은 예수님을 필요로 하지 않죠. មានន័យថាលុះត្រាតែអ្នកដែលគាត់ទទួលស្គាល់គាត់ដឹងថាខ្លួនឯងជាមនុស្សមានបាបទើបគាត់ត្រូវការព្រះយេស៊ូវប៉ុន្តែសម្រាប់អ្នកដែលគាត់មិនទទួលស្គាល់មិនដឹងថាខ្លួនឯងជាមនុស្សមានបាបទេគាត់គឺជាមនុស្សដែលមិនត្រូវការព្រះយេស៊ូវទេ 네, 레케나 누가복음 5장 32절 읽어주세요. 마이크 켜고요. ខ្ញុំមិនបានមកដើម្បីហៅមនុស្សសុចរិតទេគឺមកហៅមនុស្សបាបប្រាចិត្តវិញ 아멘. 여러분, 우리가 죄인임을 알아야 되는 두 번째 이유는 인간관계에 있어서 다른 사람에게 기대를 많이 가지지 않게 됩니다. ចឹងហើយចំណុចមួយទៀតដែលយើងត្រូវតែដឹងថាយើងជាមនុស្សមានបាបនោះវាធ្វើគឺថានៅពេលដែលយើងដឹងយើងនឹងមិនរំពឹងច្រើនទៅលើមនុស្សទេនៅក្នុងទំនាក់ទំនងយើងជាមួយមនុស្សយើងមិនរំពឹងលើមនុស្សច្រើនទេ 여러분, 세상 사람들은 기본적으로 다른 사람에 대해서 착할 거야, 믿을만해 그런 기대를 합니다. និយាយទៅតាមពិតជាទូទៅមនុស្សនៅក្នុងលោកីហ្នឹងគឺមានចិត្តមួយជាទូទៅតែងតែគិតថាម្នាក់ហ្នឹងគួរឲ្យជឿបានម្នាក់ហ្នឹងគឺជាមនុស្សល្អព្យាយាមជឿបែបហ្នឹង 그런데 내가 기대했던 것보다 부족한 모습을 보게 되면 실망하게 되고 심지어는 비판하고 또 미워하기까지 되죠. ចឹងប៉ុន្តែនៅពេលដែលយើងឃើញភាពទុនសាយរបស់ម្នាក់ដែលយើងគិតថាពួកគេល្អហ្នឹងវានឹងធ្វើឲ្យយើងបាក់ទឹកចិត្តធ្វើរហូតដល់ធ្វើឲ្យយើងខឹងយើងស្អប់ទៅទៀតផង 그러나 오늘 우리가 배운 것처럼 인간은 타락한 존재입니다. 또 죄의 상태와 비참함의 상태에 있습니다. ប៉ុន្តែដោយអ្វីយើងរៀនថ្ងៃនេះអញ្ចឹងមនុស្សយើងមនុស្សទាំងអស់គឺស្ថិតក្នុងសភាពមានបាបនិងស្ថិតក្នុងសភាពដែលវេទនា 우리 인간은 원죄를 가지고 태어나고 또 자연스럽게 자범죄를 지으면서 살아갑니다. ហើយមនុស្សយើងគឺជាសភាពវៈដែល
កើតមកដោយមានអំពើបាបដើមនៅក្នុងខ្លួនហើយគឺជាមនុស្សដែលរស់នៅដោយប្រព្រឹត្តអំពើបាបជាក់ស្ដែង 우리가 이것을 알고 있으면 저 사람 왜 저래? 이렇게 판단하지 않아요. 목사님이 왜 저러지? 왜 죄를 짓지? 판단하지 않게 됩니다. ចឹងមកពេលយើងដឹងសេចក្តីពិតនេះហើយយើងនឹងមិនវាតម្លៃអ្នកអត់ទេថាម្នាក់នឹងមិនអញ្ចឹងមុខសានេះមិនអញ្ចឹងយើងនឹងអត់គិតអញ្ចឹងទេ 사람은 원래 죄인이야. 그래서 지 정의에 있어서 다 오염돼 있어. 그래서 완벽할 수 없는 거야. 라고 이제 용납을 하게 되는 겁니다. ចឹងបើសិនជាយើងដឹងពីសេចក្តីពិតហ្នឹងយើងអាចនឹងទទួលយកមនុស្សថាតាមពិតមនុស្សយើងជាមនុស្សមានបាបអញ្ចឹងទាំងប្រាជ្ញាទាំងការគិតទាំងសេចក្តីសុចរិតរបស់មនុស្សយើងគឺត្រូវបានបំពល់អស់ហើយ 그래서 우리가 다른 사람을 대할 때 또 사회를 볼 때 정치인을 볼 때 우리가 왜 저러지? 이렇게 비판만 하는 것이 아니라 어느 정도는 이해할 수 있고 우리가 편안한 마음을 가질 수도 있습니다. អញ្ចឹងដោយសារតែយើងមានប្រាជ្ញាហ្នឹងយើងដឹងសេចក្តីពិតហ្នឹងហើយអញ្ចឹងនៅពេលដែលយើងមើលអ្នកដទៃយើងមើលសង្គមរបស់យើងឬមួយក៏យើងមើលអ្នកនយោបាយយើងអាចនឹងមិនវាតម្លៃពួកគេយើងអាចនឹងយល់ពីពួកគេហើយយើងអាចនឹងមានបានធូរចិត្តបន្តិច 네, 지금까지 타락의 결과는 죄의 상태와 비참함이라고 했는데 지금 죄의 상태에서 배웠고요. អញ្ចឹងយើងរៀនមកហ្នឹងរៀនមិញហ្នឹងគឺថាលទ្ធផលនៃអំពើបាបគឺការដែលធ្វើឲ្យយើងធ្លាក់ចូលក្នុងស្ថានភាពមានបាបហើយនឹងមួយទៀតគឺស្ថានភាពនៃវេទនាហើយយើងបាននិយាយពីស្ថានភាពមានបាបស្ថានភាពអាក្រក់រួចហើយ 자, 우리 마지막 19번째 타락. 사람이 타락한 상태에서 비참함이란 무엇인가에 대해서 배우겠습니다. យើងមកមើលចំណុចចុងក្រោយរបស់យើងថ្ងៃនេះគឺសំណួរទី19គេសួរថាតើភាពវេទនារបស់មនុស្សដែលស្ថិតក្នុងសភាពធ្លាក់ចុះជាអ្វី 맹, 좀 읽어주세요. អ្វី មនុស្សជាតិទាំងអស់ដែលបានបាត់បង់ការប្រកបគ្នាជាមួយព្រះជាម្ចាស់ព្រោះការធ្លាក់ចុះរបស់ពួកគេស្ថិតក្នុងសេចក្តីក្រោធនិងបណ្ដាសារបស់ព្រះអង្គក្នុងជីវិតនេះពួកគេមិនអាចគេចផុតពីសេចក្តីវេទនាឬស្លាប់ហើយទទួលទោសនៅឋាននរកអស់កលជានិច្ចអាមែន 네. 비참함의 원인은 하나님과의 교제를 잃어버리는 것입니다. ចឹងសេចក្តីវេទនារបស់មនុស្សយើងកើតឡើងមកពីយើងបាត់បង់ទំនាក់ទំនងបាត់បង់ភាពប្រកបគ្នាជាមួយព្រះជាម្ចាស់ 인간의 최고의 삶의 목적은 하나님과의 친밀한 교제인데 그것을 잃어버렸기 때문에 비참한 상태에 이르는 거죠. ចឹងនិយាយទៅគោលបំណងចម្បងនៃជីវិតរបស់មនុស្សយើងគឺការប្រកបគ្នាដោយសិទ្ធិស្នាជាមួយព្រះជាម្ចាស់ដ៏ជាព្រះបង្កើតលោកីក៏ប៉ុន្តែដោយសារតែពួកគេបាត់បង់អទំនាក់ទំនងនឹងបានធ្វើឲ្យពួកគេស្ថិតក្នុងសភាពវេទនា 예를 들어서 여러분 어떤 아이가 놀이공원에 갔다가 부모를 잃어버렸어요. 고아가 됐어요. 근데 좋은 집에 입양을 해서 좋은 환경에서 공부하고 성공했어요. như ឧទាហរណ៍ថាមានក្មេងម្នាក់ហ្នឹងគាត់បានទៅលេងពេលគាត់ទៅលេងនៅសួនកុមារគាត់បានវែងម៉ែម៉ាក់ប៉ាគាត់ហើយគាត់បានទៅត្រូវគេយកទៅចិញ្ចឹមនៅក្នុងគ្រួសារមួយដែលមានធូរធារហើយគាត់បានរៀនហើយជីវិតគាត់បានជោគជ័យ 그럼 이 사람은 좋은 환경에서 자라고 성공했으니까 행복한 인생을 살았을까요? ចឹងនៅខាងក្មេងហ្នឹងគឺគាត់បានរស់ក្នុងជីវិតដែលជោគជ័យគាត់មានជោគជ័យហើយគាត់ប្រសើរហើយក៏ប៉ុន្តែសួរថាតើគាត់មានសុភមង្គលទេ 이 사람은 평생 동안 그 마음 가운데 부모를 그리워하고 보고 싶어하는 마음이 항상 있었을 것입니다. ចឹងនៅក្នុងចិត្តរបស់គាត់ណាប្រកាសជាគាត់មិនតែគាត់ជោគជ័យក៏ប៉ុន្តែក្នុងចិត្តរបស់គាត់តែមានចិត្តមួយដឹកឪពុកម្ដាយបង្កើតរបស់ខ្លួនឯងចង់ជួបឪពុកម្ដាយរបស់ខ្លួនឯង 여러분 아이는 자기 친부모랑 함께 지내야만 행복한 것처럼 우리 사람도 창조주 하나님과 친밀한 교제를 나눌 때 진정으로 행복한 것입니다. គ្នាដូចជាកូនក្មេងតែគាត់អាចមានសុភមង្គលបានឬតែគាត់នៅជាមួយម៉ាក់ប៉ារបស់គាត់ដូចគ្នាអញ្ចឹងពួកយើងអាចមានសុភមង្គលបានឬតែយើងនៅជាមួយហើយនឹងមានតំណែងតំណងជាមួយព្រះជាម្ចាស់ដែលជាអ្នកបង្កើតយើង 하나님과의 그 친밀한 관계를 잃어버리면 곧 비참한 상태에 이르는 것입니다. ចឹងបើសិនជាយើងបាត់បង់តំណែងតំណងការប្រកបជាមួយព្រះជាម្ចាស់ក្នុងពេលនោះឯងគឺជាពេលដែលយើងធ្លាក់ចូលក្នុងសភាពវេទនា 여러분 창조주 하나님의 존재를 인정하지 않는 사람, 즉 인간의 타락과 형벌을 인정하지 않는 사람은 죽음 이후의 세상에 대해서도 생각하려고 하지 않습니다.
ចឹងទាំងអស់គ្នាសម្រាប់អ្នកដែលគាត់មិនទទួលស្គាល់វត្តមានរបស់ព្រះជាម្ចាស់ដែលជាព្រះអធិការហើយគាត់មិនទទួលស្គាល់ថាមនុស្សយើងបានធ្លាក់ចុះហើយនឹងត្រូវទទួលទោសគាត់នឹងមិនគិតអំពីពិភពខាងក្រៅពិភពក្រោយពេលដែលគាត់ស្លាប់នោះទេ 네, 그는 죽음에 대해서도 그냥 막연한 두려움을 가지면서 살고 있죠. ចឹងពួកគាត់នឹងកើតពួកគាត់អត់គិតពីរឿងដែលក្រោយស្លាប់នោះទេក៏ប៉ុន្តែគាត់រស់នៅដោយមានចិត្តមួយខ្លាចអំពើខ្លាចសេចក្តីស្លាប់ 네, 비참함은 네 가지 결과에 이르게 됩니다. ចឹងនៅពេលដែលមនុស្សយើងធ្លាក់ក្នុងសភាពវេទនាវាធ្វើឲ្យមនុស្សវាចេញជាលទ្ធផលមានលទ្ធផល4យ៉ាងដែលកើតឡើងចំពោះមនុស្សយើង 자, 첫 번째, 비참함의 결과 네 가지를 보겠습니다. ចឹងយើងនឹងមកមើលពីលទ្ធផលនៃភាពវេទនារបស់មនុស្សយើង 첫 번째는 진노와 저주 아래 있게 됩니다. ទី1គឺថាធ្វើឲ្យមនុស្សយើងរស់ក្នុងសេចក្តីក្រោធនិងបណ្ដាសា 하나님과 교제하지 못하니까, 즉 하나님과 사랑의 관계를 맺지 못하니까 하나님의 진노와 저주 아래 있고 비참한 삶을 사는 거죠. ចឹងមានន័យថាដោយសារតែមនុស្សយើងនឹងដាច់ទំនាក់ទំនងជាមួយព្រះជាម្ចាស់ដាច់ពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់នឹងដូច្នេះហើយគេបានរស់នៅក្នុងសភាពដែលវេទនាដោយរស់នៅក្រោមសេចក្តីក្រោធនិងបណ្ដាសា 사는 동안 이 비참함을 피할 수가 없습니다. ដោយសារហេតុនេះគេមិនអាចគេចផុតពីទុក្ខវេទនាទេនៅក្នុងជីវិតរបស់គេ 여러분들이 살다 보면 뭐 재난을 당하고 병에 걸리고 사고를 당하고 비참한 그런 경우가 있죠. ហើយទាំងអស់គ្នាដូចមើលនៅក្នុងការរស់នៅរបស់យើងអាចនឹងជួបគ្រោះមហន្តរាយយើងជួបគ្រោះថ្នាក់ឬមួយក៏ជួបជំងឺផ្សេងអានោះសិតតែជាទុក្ខវេទនាទាំងអស់ 아무리 부자라 하더라도 성공한 사람이라 하더라도 뭐 병에 걸리고 사고를 당하고 그럴 수 있습니다. ខ្ញុំមិនថាអ្នកដែលមានប្រព័ន្ធណាឬមួយក៏អ្នកជោគជ័យប្រព័ន្ធណាក៏ពួកគេមិនអាចគេចផុតពីគ្រោះថ្នាក់ឬមួយក៏ពីជំងឺរោគាដែរ 그런데 우리가 예수님을 믿어도 신앙생활을 열심히 해도 때로 우리가 어려움을 당할 수 있는데요. ក៏ប៉ុន្តែសូម្បីតែយើងដែលជាអ្នកជឿព្រះជាម្ចាស់យើងរស់នៅក្នុងជីវិតនៃគោលជំនឿក៏យើងពេលខ្លះយើងជួបគ្រោះថ្នាក់ឬមួយក៏យើងឆ្លងជំងឺដែរ 하나님을 믿지 않는 사람들은 이런 어려움이 있을 때 하나님의 형벌 볼 수 있지만 하나님을 믿는 사람들에게 있어서는 때로는 하나님의 사랑의 매가 될 수 있고 또 하나님의 섭리 가운데서 때로 일어나는 경우가 있습니다. ចឹងសម្រាប់អ្នកដែលគាត់មិនជឿព្រះជាម្ចាស់ទុកភាពវេទនាដែលគាត់ជួបប្រទះហ្នឹងវាគឺជាទោសទណ្ឌដែលគាត់ទទួលក៏ប៉ុន្តែសម្រាប់ពួកយើងដែលជឿព្រះជាម្ចាស់ភាពវេទនាដែលយើងជួបហ្នឹងវាអាចជារំពាត់នៃក្តីស្រឡាញ់ដែលព្រះជាម្ចាស់វាឲ្យយើងឬមួយក៏វាគឺជារឿងមួយដែលកើតឡើងនៅក្នុងអភិបាលកិច្ចរបស់ព្រះជាម្ចាស់ 네, 비참함의 세 번째 결과는 결국 죽는다는 것입니다. ហើយលទ្ធផលទី3នៃសេចក្តីវេទនារបស់មនុស្សយើងគឺធ្វើឲ្យយើងត្រូវស្លាប់ 여러분 사람이 육체적으로 죽는 것은 원래부터 당연하게 죽는 것이 아닙니다. ទាំងអស់គ្នាអាការដែលយើងស្លាប់ខាងរូបកាយមនុស្សយើងស្លាប់ខាងរូបកាយហ្នឹងមិនមែនជារឿងដែលកើតឡើងពីដើមមកទេ 네, 죄의 결과로, 즉 죄의 형벌의 결과로 비참함의 하나의 결과입니다. អញ្ចឹងសេចក្តីស្លាប់ដែលយើងជួបប្រទះហ្នឹងតាមពិតវាគឺជាលទ្ធផលនៃភាពវេទនាលទ្ធផលនៃសេចក្តីនៃអំពើបាបរបស់មនុស្សយើង 네 번째 비참함은 영원한 지옥의 고통을 받게 되는 것입니다. ហើយលទ្ធផលចុងក្រោយនៃសេចក្តីវេទនាដែលយើងត្រូវជួបនោះគឺយើងត្រូវរងទុក្ខវេទនាអស់កលជានិច្ចនៅឯឋាននរក 네, 지옥은 뜨거운 유황불에서 끊임없이 고통을 당하는 곳이죠. អញ្ចឹងឋាននរកគឺជាកន្លែងមួយដែលមនុស្សត្រូវរងទុក្ខវេទនាមិនចេះចប់នៅក្នុងភ្លើងស្ពាន់ធម៌ 네, 지옥에서는 자살하고 싶어도 죽을 수가 없습니다. នៅឯឋាននរកទោះបីជាយើងចង់សម្លាប់ខ្លួនក៏យើងមិនអាចសម្លាប់ខ្លួនបានដែរ 마무리하겠습니다. 지난주와 이번 주에 우리 죄와 타락 그 결과에 대해서 배웠는데요. អូខេយើងមកសរុបសេចក្តីរបស់យើងវិញគឺសប្តាហ៍មុននិងសប្តាហ៍នេះយើងបានរៀនអំពីអំពើបាប 여러분은 지난주와 이번 주에 이 강의를 듣고 어떤 생각을 하고 계십니까? ទាំងអស់គ្នាតាំងពីសប្តាហ៍មុនដល់សប្តាហ៍នេះទាំងអស់គ្នាបានរៀនពីសប្តាហ៍នេះតើទាំងអស់គ្នាគិតពីអ្វី 사도행전 2장을 보면 베드로가 설교할 때 그 설교를 들은 사람들이 말하기를 우리가 어떻게 하면 좋을까? 그런 반응이었습니다.
ចឹងបើយើងមើលនៅក្នុងគម្ពីរកិច្ចការចំពុកទី2ពេលដែលលោកពេត្រុសធ្វើការអធិប្បាយទៅកាន់មនុស្សទាំងអស់នៅពេលហ្នឹងអ្នកដែលបានស្ដាប់ការអធិប្បាយនោះបានឆ្លើយតបថាតើឲ្យខ្ញុំធ្វើដូចម្ដេចទៅបានល្អ 자신이 착하다고 생각하고 또 죄인인 것을 깨닫지 못한 사람들은 구원자를 필요로 하지 않습니다. នោះសម្រាប់អ្នកដែលគាត់ទទួលស្គាល់ថាខ្លួនឯងជាមនុស្សមានបាបអ្នកសម្រាប់អ្នកដែលគាត់អត់ទទួលស្គាល់ថាអត់ទទួលស្គាល់ខ្លួនឯងថាជាមនុស្សមានបាបអញ្ចឹងគាត់អត់ត្រូវការអ្នកសង្គ្រោះគាត់ទេ 그러나 자신이 죄인이라는 사실을 깨달은 사람, 그 타락의 결과를 아는 사람은 두려운 마음이 들 수밖에 없습니다. អញ្ចឹងសម្រាប់អ្នកដែលគាត់ទទួលស្គាល់គាត់ដឹងថាខ្លួនឯងជាមនុស្សមានបាបហើយគាត់ដឹងពីលទ្ធផលនៃអំពើបាបនោះគឺថាក្នុងចិត្តគាត់ប្រកាសជាមានភាពភ័យខ្លាច 즉 수영을 잘하는 사람은 뭐 이렇게 보트가 와도 나 필요 없어, 나 수영 잘해 가지만 수영을 잘하는 사람이 갑자기 쥐가 났어요. 다리가 쥐가 났으면 어떻게 해요? 당장 필요하잖아. 배가 있어야지 살 수 있잖아요. ជាឧទាហរណ៍ថាដូចអ្នកបកាហើយទឹកចឹងពេលដែលគាត់បកាហើយទឹកមកមានកម្លាំងគាត់ថាគាត់អត់ត្រូវការទូគាត់ត្រូវការអីមកជួយគាត់ទេក៏ប៉ុន្តែស្រាប់តែគាត់ហើយស្រាប់តែជើងគាត់លមូលកពើអញ្ចឹងពេលហ្នឹងគាត់ត្រូវការអ្នកជំនួយឯង 이 죄인은 즉 다리에 쥐가 난 사람은 가만히 있으면 원죄와 자범죄로 인해서 그 죄의 책임으로 인해서 죽을 수밖에 없습니다. ចឹងដូចឧទាហរណ៍ដូចអ្នកដែលគាត់ហើយទឹកគាត់លមូលកពើអញ្ចឹងដូចគ្នាសម្រាប់មនុស្សយើងបើសិនជាយើងអត់ត្រូវការសេចក្តីសង្គ្រោះទេយើងនឹងត្រូវស្លាប់ដោយសារតែយើងនឹងធ្លាក់ត្រូវរងទុក្ខដោយសារតែអំពើបាបដើមនិងអំពើបាបជាក់ស្ដែងរបស់ខ្លួនឯង 그런데 우리가 이 구원의 길을 찾으려고 해도 우리 힘으로 구원의 길을 찾을 수가 없습니다. ក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺថាទោះបីជាយើងចង់ស្វែងរកផ្លូវនៃសេចក្តីសង្គ្រោះសម្រាប់ខ្លួនឯងក៏ដោយក៏យើងមិនអាចរកបានវាដោយកម្លាំងរបស់យើងបានដែរ 즉 우리 쪽에서 하나님께 갈 수 있는 방법을 모르기 때문에 구원의 길을 찾을 수가 없습니다. គឺថាយើងអត់ដឹងពីមធ្យោបាយដែលយើងអាចទៅកាន់ព្រះជាម្ចាស់ពីខាងយើងទៅកាន់ព្រះអង្គយើងអត់ដឹងថាធ្វើមិនអាចទៅកាន់ព្រះអង្គបានទេអញ្ចឹងហើយបើយើងរកផ្លូវសង្គ្រោះហ្នឹងមិនបាន 그래서 하나님께서 우리에게 찾아와 주셨고 하나님께 갈 수 있는 길을 알려주셨습니다. អញ្ចឹងហើយព្រះជាម្ចាស់បានមករកយើងមុនហើយព្រះអង្គមកដើម្បីប្រាប់យើងពីផ្លូវដែលយើងអាចទៅរកព្រះអង្គបាន 우리 요한복음 14장 6절 말씀 매행 좀 읽어주세요. យើងមើលគម្ពីរមិនជួយអានមួយ ព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាខ្ញុំជាផ្លូវជាសេចក្តីពិតជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅដល់ឯព្រះបិតាបានឡើយអាមែន 아멘. 여러분 우리 수영을 하다가 다리에 쥐 났을 때 내가 수영해서 갈 수 없잖아요. 보트가 와야지 내가 살 수 있잖아요. អ្នកនរគ្នាដូចពេលយើងហែទឹកយើងមានកម្លាំងហែទឹកឯងក៏ប៉ុន្តែសម្រាប់ជើងយើងលមូលកពើអញ្ចឹងនៅពេលហ្នឹងយើងអាចទៅរកទូកដែលជួយយើងឯងលុះត្រាតែទូកហ្នឹងមកជួយយើងបើយើងអាចរស់ 여러분 다음 주 토요일이 성탄절이죠. អ្នកគ្នាសប្តាហ៍ក្រោយថ្ងៃពុធសប្តាហ៍ក្រោយគឺជាថ្ងៃបុណ្យណូអែល 네, 성탄절은 산타가 주인공이 아닙니다. អ្នកគ្នាគឺសាន់តាក្លូសមិនមែនជាតួឯកនៅក្នុងកម្មវិធីបុណ្យណូអែលទេ 네, 하나님께서 이 죄인을 구원하기 위해서 독생자 예수 그리스도를 이 땅에 보내주셨는데 그날이 바로 성탄절입니다. អញ្ចឹងអ្នកទាំងអស់គ្នាគឺថាព្រះជាម្ចាស់បានប្រទានព្រះរាជបុត្រាតែមួយអង្គរបស់ទ្រង់មកផែនដីនេះដើម្បីសង្គ្រោះមនុស្សមានបាបហើយនោះគឺការរំលឹកនោះគឺជាថ្ងៃបុណ្យណូអែល 예수님이 성탄절에 이렇게 태어나신 이유는 우리 죄인들을 위해서 죄의 문제를 해결하기 위해서 십자가에 못 박혀 죽기 위해서 오신 것입니다. ចឹងមូលហេតុដែលព្រះយេស៊ូវចូលលីយើងចូលមកលោកដីនៅថ្ងៃបុណ្យណូអែលនោះគឺទាំងព្រះអង្គមកដើម្បីសង្គ្រោះអំពើមនុស្សមានបាបដើម្បីដោះស្រាយបញ្ហាអំពើបាបរបស់មនុស្សគឺដើម្បីមកស្លាប់ចំពោះមនុស្សជំនួសមនុស្សយើង 예수님은 십자가에 이렇게 못 박히고 피를 흘려 죽으신 이유는 우리의 원죄와 자범죄를 대신 지시고 형벌을 대신 받으신 것이죠. ចឹងមូលហេតុដែលព្រះអង្គត្រូវគេឆ្កាងហើយសគត់លើឈើឆ្កាងនោះគឺដោយសារតែព្រះអង្គបានរ៉ាប់រងរាល់អំពើបាបទាំងអស់របស់យើងទាំងអំពើបាបដើមនិងអំពើបាបជាក់ស្ដែងហើយត្រូវទទួលទោសជំនួសពួកយើង 자신이 죄인인 것을 아는 사람, 내가 형벌을 받아야 마땅한 존재인 것을 아는 사람은 구원자 예수 그리스도를 영접하여야 합니다. ច
ចឹងសម្រាប់អ្នកដែលគាត់ដឹងគាត់ទទួលស្គាល់ថាខ្លួនឯងគឺជាមនុស្សមានបាបទទួលស្គាល់ថាខ្លួនឯងគឺជាមនុស្សដែលត្រូវទទួលទោសនៅពេលក្រោយគាត់ត្រូវតែទទួលយកព្រះយេស៊ូវជាព្រះសង្គ្រោះ 네, 길이요, 진리요, 생명이신 예수님을 통해서 우리가 하나님께로 나아갈 수 있습니다. ចឹងលុះត្រាតែយើងតាមរយៈព្រះយេស៊ូវដែលជាផ្លូវជាសេចក្តីពិតនិងជាជីវិតទើបយើងអាចទៅកាន់ព្រះជាម្ចាស់បាន 예수님에 대해서 잘 알긴 하지만 다음 주에 더 자세히 배우도록 하겠습니다. យើងបានដឹងច្រើនអំពីព្រះយេស៊ូវហើយក៏ប៉ុន្តែយើងនឹងរៀនបន្ថែមទៀតពីព្រះអង្គនៅសប្តាហ៍ក្រោយ 네, 여러분뿐만 아니라 여러분의 가족과 친구들이 예수님을 영접함으로 하나님의 자녀가 되길 원하고 ចឹងសង្ឃឹមថាមិនត្រឹមតែអ្នកទាំងអស់គ្នាទេទាំងគុំគ្រួសារក៏ដូចជាមិត្តភក្តិអ្នកទាំងអស់គ្នាឲ្យពួកគាត់ក៏បានទទួលព្រះយេស៊ូវផងដែរហើយខ្លាចទទួលយកព្រះយេស៊ូវហើយខ្លាចជាព្រះប្រគុណស្ងួនគ្នារបស់ព្រះជាម្ចាស់ផងដែរ 네, 하나님의 자녀로서 하나님과 친밀한 교제를 하면서 또 하나님을 사랑하면서 섬기기를 원합니다. សង្ឃឹមថាទាំងអស់គ្នាបានរស់នៅហើយក៏បានបម្រើព្រះជាម្ចាស់នៅក្នុងគោលក្តីជំនឿរបស់អ្នកទាំងអស់គ្នាហើយបានរស់នៅរីករាយជាមួយព្រះអង្គជារៀងរាល់ថ្ងៃ 그리고 예수님과 함께 동행하는 삶, 정말 복된 삶을 살기를 예수님의 이름으로 축복합니다. ហើយសូមជូនពរទាំងអស់គ្នានឹងព្រះនាមព្រះយេស៊ូវឲ្យទាំងអស់គ្នាបានរស់នៅក្នុងជីវិតដែលដើរជាមួយព្រះយេស៊ូវជាជីវិតដែលពោរពេញដោយព្រះពរ 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님 감사합니다. ព្រះជាម្ចាស់អរគុណព្រះអង្គ 우리는 죄인입니다. យើងគឺជាមនុស្សមានបាប 그래서 예수님이 필요합니다. អ្នកនេះហើយពួកយើងត្រូវការព្រះយេស៊ូវ 예수님이 우리의 죄를 위해서 십자가에 못 박혀 죽으셨는데 ព្រះយេស៊ូវបានត្រូវឆ្កាងលើឈើឆ្កាងសពុតដោយសារតែពួកយើង 이것은 우리가 믿고 싶어서 믿는 것이 아니라 하나님께서 의뢰를 주셔서 믿음을 주셔서 믿는 것입니다. ហើយពួកយើងអាចជឿសេចក្តីនេះមិនមែនដោយសារតែពួកយើងចង់ជឿនោះឡើយក៏ប៉ុន្តែដោយសារតែព្រះគុណដែលព្រះអង្គប្រទានឲ្យពួកយើងបានពួកយើងអាចជឿបាន 하나님 우리를 선택하여 주시고 구원해 주시니 감사합니다. គុណព្រះជាម្ចាស់ដែលព្រះអង្គបានជ្រើសរើសពួកយើងហើយសង្គ្រោះពួកយើង 우리가 날마다 예수님의 그 사랑을 하나님의 은혜를 기억하게 하시고 បិតាសូមព្រះអង្គបានជួយឲ្យពួកយើងបាននឹកចាំពីព្រះគុណនេះហើយនឹងពីក្តីស្រឡាញ់របស់ព្រះអង្គរាល់ថ្ងៃ 하나님의 그 은혜에 감사하며 하루하루를 살게 하옵소서. សូមពួកយើងបានរស់នៅដោយអរព្រះគុណដល់ព្រះគុណរបស់ព្រះអង្គហើយនឹងរស់នៅដោយដឹងគុណរបស់ទ្រង់ 우리가 다시 죄의 자리로 나가지 않게 하시고 សូមជួយឲ្យពួកយើងកុំឲ្យពួកយើងដើរចូលទៅក្នុងអំពើបាបម្ដងទៀតនោះឡើយ 하나님은 거룩하시니 하나님을 닮아가게 하옵소서. ដោយសារតែទ្រង់ជាព្រះបរិសុទ្ធសូមព្រះអង្គជួយឲ្យពួកយើងបានបរិសុទ្ធដូចជាទ្រង់ដែរ 우리가 하나님 안에 거하고 하나님의 말씀이 우리 안에 거하여 주옵소서. សូមឲ្យពួកយើងតែងតែនៅក្នុងព្រះអង្គហើយសូមឲ្យព្រះបន្ទូលរបស់ទ្រង់នៅក្នុងពួកយើង 계속해서 예수님에 대해서 더 잘 배우기를 원합니다. បិតាពួកយើងចង់រៀនអំពីព្រះយេស៊ូវបន្ថែមទៀត 예수님께서 십자가에 죽으셨다는 그 사실 그냥 단순히 믿는 것이 아니라 ព្រះអង្គជួយឲ្យពួកយើងកុំគ្រាន់តែជឿធម្មតាថាព្រះយេស៊ូវបានសគត់លើឈើឆ្កាងនោះឡើយ 우리가 더 깊이 하나님의 그 사랑을 알아가게 하옵소서. បិតាសូមឲ្យជួយឲ្យពួកយើងបានដឹងពីក្តីស្រឡាញ់របស់ទ្រង់រឹតតែស៊ីជម្រៅថែមទៀតផង 감사드리며 예수님의 이름으로 기도합니다. អរព្រះគុណព្រះអង្គគណៈអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 네.